សូមស្វាគមន៍មកកាន់ព័ត៌មានកូវ៉ាល់ខឹងប្តីអត់ទិញកាដូអត់និយាយរក52ឆ្នាំនារីវ័យក្មេងសម្លេងពីរោះកម្ពស់1ម៉ែត្រពីដីនិយាយរួមកន្ទឿបានធ្វើការខឹងប្តីមួយរំពេចបន្ទាប់ពីកិច្ចមកចុចទូរស័ព្ទនៅក្នុងបន្ទប់ទឹកកាលពីព្រឹករសៀលថ្ងៃត្រង់ចង់ចូលកណ្ដាលរាត្រីបាក់និយាយសុំទឹកពើកែវសិនមើលនារីខាងលើដែលជាកូនពៅត្រូវជាកូនបងមានទួនាទីជាកូនកណ្ដាលផងបានធ្វើការរៀបរាប់ភ្ជាប់នឹងសម្លេងអួលដើមកខណៈពេលកំពុងអង្គុយលើបបរស៊ីកៅអីដោយនិយាយបញ្ជាក់ឲ្យដឹងផងដែរថានាងតែងតែប៉ុនប៉ងមានបំណងចង់បានបាច់ផ្កានៅថ្ងៃបុណ្យសង្សារ14កុម្ភៈដោយនិយាយបញ្ជាក់ប្តីតាំងពីល្ងាចថាជាឲ្យនាងជាអូយជាឲ្យនាងជាថានាងដេកពីល្ងាចនាងដេកពីល្ងាចប្តីជាពីល្ងយណាវើអ្នកក្រោយអង្គុយមើលស្បែកជើងអញផងវើយយោងទៅតាមសម្ដីសាកសីដែលមិនបាននៅកន្លែងកាត់ហេតុបានធ្វើការរៀបរាប់តាំងពីប៉ោយប៉ែតខេត្តកំពតក្បែរសំឡូតចិត្តអ្នកលឿងដោយគណៈពេលកំពុងតែស៊ីបបរគ្រឿងឲ្យដឹងផងដែរថាម៉ែណាមាសឡា1គីឡូ5-6,000អញមិនទាន់យកកំប៉ុងទៅលក់ឲ្យចាយផងយ៉ាងណាមិញទោះបីជាបញ្ចេញព័ត៌មានខាងលើក៏មិនបានធ្វើឲ្យនរណាម្នាក់រងរបួសគ្រោះថ្នាក់ចរាចរណ៍ដែលបង្កពីគ្រោះទឹកជំនន់នោះឡើយទេកុំភ្លេច like លោតចុច subscribe ហក់ចុចកណ្ដឹងនោះវីដេអូរបស់ខ្ញុំនឹងផ្លោងស្ទុះវឹងចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកមុនគេសូមកុំភ្លេចនិយាយថាទេចំពោះគ្រឿងញៀនអាភៀនកញ្ឆាយ៉ាម៉ាហេរ៉ូអ៊ីនអង់ទ្រីននិងមីនមិនទាន់ផ្ទុះ